ចាក់កូនដល់ឡាយយើងងាកទៅចាប់អារម្មណ៍ព្រឹត្តិការណ៍ប្រមានជាបន្តគឺតាកតោតដឹងចាក់កម្លាំងអធិការដ្ឋាននគរបាលស្រុកស្ទឹងត្រង់ចាប់បង្ក្រាបពីករណីខាត់ខ្លួនជនសង្ស័យចំនួន11នាក់ចាស់ដែលពាក់ព័ន្ធទៅនឹងករណីចាយចាយនិងប្រើប្រាស់នៅសារធាតុញៀនខុសច្បាប់លោកឧត្តមសេនីយ៍អែមកុសលស្នងការនគរបាលខេត្តកំពង់ចាមបានឲ្យដឹងថាកាលពីថ្ងៃទី17ខែសីហាឆ្នាំ2017មានប្រជាពលរដ្ឋឈ្មោះឆៃមួយគៀងភេទស្រីអាយុ42ឆ្នាំមានទីលំនៅភូមិត្រពាំងឈូកឃុំមេសរជ្រៃស្រុកទឹងត្រង់បានសំណូមពរដល់សមាជិកឲ្យជួយឃាត់ខ្លួនកូនប្រុសរបស់ខ្លួនឈ្មោះប៊ីមេងលៀងអាយុ21ឆ្នាំដើម្បីបញ្ជូនទៅមណ្ឌលកែប្រែនិងបានសាបថ្នាំញៀនដោយកូនរបស់គាត់ប្រើប្រាស់ហួសកម្រិតនិយាយលែងស្ដាប់ក្រោយពីទទួលសំណូមពររបស់ប្រជាពលរដ្ឋរហូតដល់ថ្ងៃទី20ខែសីហាឆ្នាំ2017វេលាម៉ោង 5:30 នាទីល្ងាចសមាជិកខត់ខ្លួនបានជនសង្ស័យឈ្មោះ B មេងលៀងបញ្ជូនមកអធិការនគរបាលស្រុកបំពេញឯកសារបញ្ជូនទៅមណ្ឌលស្រាប់តែមានអ្នកទូរស័ព្ទមករកទិញថ្នាំទៅជួសមត្ថកិច្ចក៏បន្តនីតិវិធីតាមឃាត់ខ្លួនអ្នកពាក់ព័ន្ធបានចំនួន6អ្នកទៀតជនសង្ស័យទី1មានឈ្មោះហាក់ហុងភេទប្រុសអាយុ15ឆ្នាំ2បិចសុកលីភេទប្រុសអាយុ15ឆ្នាំអ្នកទាំងពីរមានទីលំនៅភូមិដីក្រហមឃុំសុភាស្រុកស្ទឹងត្រង់3ឈ្មោះហៀងច័ន្ទភេទប្រុសអាយុ34ឆ្នាំ4ឈ្មោះវ៉ាវាសនាភេទប្រុសអាយុ23ឆ្នាំ5ឈ្មោះហ៊ានសៃហាភេទប្រុសអាយុ26ឆ្នាំ6ឈ្មោះកុងវិជាភេទប្រុសអាយុ28ឆ្នាំអ្នកទាំង4មានទីលំនៅភូមិអូបេងឃុំមេសរជ្រៃស្រុកស្ទឹងត្រង់ដោយឡែកថ្ងៃដដែលនេះដែរសមាជិកក៏បានទទួលព័ត៌មានពីភ្នាក់ងារសម្ងាត់ថាមានមុខសញ្ញាចែកចាយគ្រឿងញៀនឈ្មោះផាឡាតុងភេទប្រុសអាយុ26ឆ្នាំទីលំនៅភូមិថ្មីឃុំដងក្តាស្រុកស្ទឹងត្រង់ក្រោយពីទទួលបានព័ត៌មានកម្លាំងជំនាញបានប្រើវិធានញុះញង់ទិញថ្នាំហើយក៏បានកំណត់ទីតាំងដើម្បីប្រគល់ទទួលប៉ុន្តែពេលនោះឈ្មោះផាឡាតុងមិនបានមកទេគឺឲ្យឈ្មោះអនអ៊ុននិងឈ្មោះយឹមលីហេងយកថ្នាំមកឲ្យពេលនោះសមាជិកខាត់ខ្លួនបានឈ្មោះអនអ៊ុនដោយឆែកឆេរនៅលើខ្លួនប្រានដកហូតបានវត្ថុតាងថ្នាំញៀនម្សៅក្រាមពណ៌សចំនួន5កញ្ចប់តូចចំណែកឈ្មោះយឹមលីហេងនិងផាឡាតុងបានរត់គេចខ្លួនបាត់ពេលយកឈ្មោះអ៊ុនអ៊ុនមកសួរចម្លើយនៅអធិការនគរបាលស្រុកក៏មានអ្នកទូរស័ព្ទមកទិញថ្នាំជក់សមាជិកក៏បន្តខាត់ខ្លួនបានចំនួន3អ្នកទៀត1ឈ្មោះហ៊ុនហៀនភេទប្រុសអាយុ21ឆ្នាំនៅភូមិត្រពាំងរុស្សីឃុំជ័យយោស្រុកចំការលើ2ឈ្មោះដូតនន់ភេទប្រុសអាយុ26ឆ្នាំនៅភូមិអង្កោលឃុំសុភាស្រុកស្ទឹងត្រង់និងទី3ឈ្មោះជុំជិនភេទប្រុសអាយុ22ឆ្នាំទីលំនៅភូមិត្រពាំងឈូកឃុំមេសរជ្រៃស្រុកស្ទឹងត្រង់បច្ចុប្បន្នអ្នកពាក់ព័ន្ធទាំងអស់និងវត្ថុតាងបញ្ជូនទៅស្នងការនគរបាលខេត្តកំពង់ចាមដើម្បីបន្តនីតិវិធី